តស្រឹងចន្តជេតិមេត្រីនៅក្នុងរយៈពេល24ម៉ោងចុងក្រោយនេះក្រសួងសុខាភិបាលថៃបានរាយការណ៍ពីករណីឆ្លងមេរោគជំងឺ COVID-19 ថ្មីៗចំនួន2257នាក់ក្រៅពីការរកឃើញករណីឆ្លងថ្មីៗខាងលើនេះអ្នកជំងឺចំនួន28នាក់បានខំទៀតក៏ត្រូវបានរាយការណ៍ថាស្នាក់ផងដែរនៅក្នុងរបាយការណ៍នៅថ្ងៃប្រហស្សប្តាហ៍នេះនេះបាទតាមការចិញ្ចៃដោយសារប៉ដូមីនថៃបឹងកកពោះនេះថ្ងៃទី14ខែកក្កដាឆ្នាំ2022 ក្រ <medio> សួងសុខាភិបាលថៃនៅថ្ងៃប្រហ័សទី14ខែកក្កដាឆ្នាំ2022នេះបានរាយការណ៍ពីការកើនកត្តានៃឆ្លងជំងឺកូវីដ -19 ថ្មីៗចំនួន2257ករណីបន្ថែមទៀតនៅក្នុងរយៈពេល24ម៉ោងចុងក្រោយនេះនេះបាទតាមការជិញផ្សាយដោយសារព័ត៌មានថៃ Bangkok Post ក្រៅពីការកើនកត្តានៃឆ្លងកត្តានៃថ្មីៗខាងលើអ្នកជំងឺចំនួន28អ្នកបន្ថែមទៀតក៏ត្រូវបានរាយការថាស្លាប់ផងដែរនៅក្នុងរយៈពេល24ម៉ោងចុងក្រោយនេះនេះគ្នា ខណៈអ្នកជំងឺចំនួន2120អ្នកផ្សេងទៀតក៏ត្រូវបានអនុញ្ញាតឲ្យចេញពីមន្ទីរប៉ែតក្រោយជាសះស្បើយគូបញ្ជាក់ផងដែរថារហូតមកទល់ពេលនេះប្រទេសថៃបានកត់ត្រាក្នុងករណីឆ្លងជំងឺ Covid-19 សរុបនៅទូទាំងប្រទេសចំនួន4.55លានករណីដោយក្នុងនោះអ្នកស្លាប់មានចំនួន3935អ្នកនិងអ្នកជាសះស្បើយឡើងវិញគឺមានចំនួន4.49លានអ្នក por ai mekongland បងប្រចាំខែចាប់ពី400ដុល្លារឡើងទៅបុរី mekongland ផ្ដំជីវិតរីករាយនិងជោគជ័យនៅទីនេះ